គ្រូសួរប្លង់វាបន្តិចកូនប្លង់ការរៀនប្រូបាគ្រូសេប្លង់ឲ្យហើយហើយមកមកប្លង់ឲ្យទី1អីប្លង់លខេត កម្មលោកគ្រូ កម្មលោកគ្រូ ប្លង់មាតកម្មតមកអី រកចំនួនករណីអាច នៃ រកចំនួនករណីអាចបន្ទាប់មក រកចំនួនករណីស្រប នៃស្រប ករណីស្របបន្ទាប់មករ កប្រូបាប បាប រកប្រូបាបនេះក្នុងប្រអប់មួយមានកូនឃ្លីទាំងអស់ចំនួន 4n ដែលក្នុងនោះមានកូនឃ្លីចំនួន 2n បូក1ពណ៌លឿងអញ្ចឹងសរុបមកឃើញណាតើឥឡូវស្រង់មកគាត់អឺឃ្លីសរុបគេប្រាប់សរុបមុនសរុប 4n 4n សរុប 4n មានន័យថា4គុណនឹង10ព្រោះអីបើគុណ10អញ្ចឹងគាត់ គេឲ្យ n n ស្មើ10គេឲ្យ n ស្មើ គេឲ្យ n ស្មើនឹង10មូលហេតុគេឲ្យមកអញ្ចឹងក្នុងហ្នឹងមានគេប្រាប់ថា ពណ៌លឿង លឿង ពណ៌លឿងមានចំនួន 2n បូក1 លឿងអាហ្នឹងយើងស្រង់ណាកូនក្បួនគិតវាលឿងមាន 2n បូក1លឿងមានប៉ុណ្ណឹងអញ្ចឹងមានន័យថា2គុណប៉ុន្មានគុណនឹង10បូកនឹង1គឺស្មើ 21 21ហើយក្នុងហ្នឹងមានពណ៌អីទៀត បៃតងបៃតងគ្រូ បៃតង បៃតង 2n ដក1 មាន 2n ដក1អញ្ចឹងស្មើនឹង2គុណនឹង10ដក1ស្មើនឹង19ហើយគេប្រាប់ថាម៉េចទៀតកូនគេប្រាប់យកកូនឃ្លី2ព្រមគ្នា ព្រមគ្នាដល់ចាញ់ដល់ ចៃដន្យ ហ្នឹងគេចាប់យកកូនឃ្លីពីរព្រមគ្នាដោយចៃដន្យពាក្យថាព្រមគ្នាត្រូវប្រើអីកូនដឹងនៅ តែបន្ ពាក្យ សំ ថាព្រមគ្នាហ្នឹងមិនគិតលំដាប់កើតទេបើគិតលំដាប់មិនកើតទេគេប្រើប្រើអីប្រើប្រើបន្សំចាំរូបមុនហ្នឹងនៅចាំទេរូបមុនហ្នឹង ចាំលោកគ្រូ តាមត្រង់ អញ្ចឹងយើងស្រង់ហើយអស់ហើយអញ្ចឹងដំបូងសេថាម៉េច ចំនួនករណី ចំនួន ចំនួនករណី ចំនួនករណីអាចនេះប្លង់នេះស្រង់ហើយអស់ហើយបានរកចំនួនករណីអាចចំនួនករណីអាច4សរសេរវាអញ្ចឹងណាជាពិសេសកូនទំចូលថ្មីថ្មីមើលរបៀបនេះមើលរបៀបសរសេរបើអ្នករៀនតាមដំណើរម្ដងមកយូរយ៉ាងហើយគាត់ចេះអស់ហើយចេះក្បាច់សេអស់ហើយចំនួនករណីអាចគឺ NS ស្មើនឹងចាប់ព្រមគ្នាបានន័យថាបន្សំអាចយកពីស្អីមកគាត់អាចយកស្អីមកប្រើ ឃ្លីសរុបលោកគ្រូ យកពីសរុបអញ្ចឹងសរុប40យក យក2 2រូបមន្តវាមិនអាហ្នឹងកូនយក40ទៅ factorial ហើយមិនទៀត យកទៅ ដក 40 គ្នា ដក factorial 38 38បានមកពីណាកូន38 2 40ដក2លោកគ្រូ យកដកគ្នាហើយគុណអីទៀត គុណនឹង2 factorial 2 factorial នេះជារូបមន្តវាទេកូនណាកូនអ្នកចូលថ្មីថ្មីអីក៏លោកមិនដឹងជារូបមន្តវាទេអាហ្នឹងហ៎អញ្ចឹងក៏គិតលេខក៏ចុះពី40មកកឹកមកកឹកមកស្តុបប្រមាណកូន តាម 48 factorial ហ្នឹង39ចុះមកកម្មមកកម្មហ្នឹងណាហើយស្តុបទៅ38ហេតុអ្វីបានស្តុប38អញ្ចឹងកូន សម្រួល138ភាគបែងលោកគ្រូ យើងស្តុបដើម្បីសម្រួលអញ្ចឹងនៅសល់អា2 factorial នេះទៀតយើងសេថា2គុណ1ណា លោកគ្រូបើសិនជាយើងអត់ដាក់គុណនឹង1បានអត់យើងដាក់តែ2ទៅទេបានអត់លោកគ្រូ បានដូចគ្នាហ្នឹងប៉ុន្តែមើលកូនណាកូនណាដឹងហេតុអ្វីបានគ្រូចេះតែដាក់អញ្ចឹងហ្នឹងកូនមូលហេតុកូនណាដឹងរឿងហ្នឹងហេតុអ្វីបានគ្រូចេះតែដាក់អញ្ចឹងអាគុណ1អាដែលហ្នឹងហើយទៅចាំបាច់ដាក់ទៅអីមូលហេតុអីកូនណាដឹងកូន ដាក់ពួក ណាដឹងមកគ្រូចេះតែដាក់អញ្ចឹង មើលណាឆ្លើយ2គុណ1 ដើម្បីបំបត្តិ ដើម្បី factorial សម្រួលលោកគ្រូ មូលហេតុមូលហេតុថាម៉េចគ្រូប្រាប់មិញកូនស្រីគាត់សួរថាខ្ញុំមិនបាច់ដាក់មួយបានឬអត់គ្រូប្រាប់ថាបានតែចាស់ហេតុអីបានគ្រូចេះតែដាក់ ហ្វាក់តយើងគិតទី1ទៅគ្រូ មូលហេតុអីបានគ្រូចេះតែដាក់អស់លើកអញ្ចឹងគាត់មូលហេតុ ព្រោះព្រោះហ្វាក់ មូ ត លហេតុ យើងគិតទី ដើម 1 វា ទៅ មាន factorial តែមាន factorial ចង់រំលាយ factorial តចុះពីវាទៅដល់1ក្បួនវាណាគាត់ណាអញ្ចឹងមកគ្រូចេះតែដាក់ហ្នឹងណាយល់នៅ ចា ហ្នឹងអញ្ចឹងទៅគ្រូចេះតែដាក់ហ្នឹងក៏គុណមើលឃើញប៉ុន្មានគាត់ 780លោកគ្រូ 780 8កេអញ្ចឹងឃើញ NS ប៉ុន្តែពេលទៅគិតប្របបាបអ្នកឆ្លាតគេមិនសូវយក780ទៅប្រើទេណាគេយកស្អី យកអន្តនគុណ 20គុណ គេយកអន្តនគុណនេះទៅណុកសម្រួលគេយកអន្តនគុណនេះទៅពេលគិតប្របបាបតោះចឹងឃើញ NS មួយហើយតបមកមិនទៀតកូនវាទៅសេប្របបាបត្រូវតែចេះសរសេរយ៉ាងរំភើយត្រីហ្មងណា រកប្របបាបនៃព្រឹត្តិការណ៍ តបមកសេថាម៉េចទៀតកូន រកប្របបាបនៃព្រឹត្តិការណ៍លោកគ្រូ ហ្នឹងសរសេរចំណងជើងរកប្របបាបនៃព្រឹត្តិការណ៍ណាកូនឃើញ NS ហើយសេចឹងរកប្របបាបនៃព្រឹត្តិការណ៍សេចំណងជើងគេបាប នៃព្រឹត្តិ ការណ៍ហើយបានទៅធ្វើម៉េចទៀតគាត់សេចឹងហើយសេថាម៉េចសេចឹងហើយស្រង់ព្រឹត្តិការណ៍ហ្នឹងទៅជាក់ស្ដែងណាគាត់ណាគេថាម៉េចសេតាមគេនឹងទៅអាហ្នឹងយើងស្រង់ទេច្រឡងពីกระดาษប្រធានមកទៅប្រឡងក៏គេចែកញាសាឲ្យម្នាក់មួយស្លឹកម្នាក់ណាកូនច្រឡងទៅអាពណ៌ខ្មៅហ្នឹងអាពណ៌ខ្មៅហ្នឹងច្រឡងទៅកូននោះគេថាម៉េចច្រឡងអញ្ចឹងកូនឃ្លីទាំងពីរដែលចាប់បានមានពណ៌ខុសគ្នាស្អីចឹងស្អីដល់គេហ្នឹងចឹងណាច្រឡងតែកូនឃ្លីទាំងពីរកូនឃ្លីទាំងពីរដែលចាប់បានអីគេកូនកូនឃ្លីទាំងពីរដែលចាប់បានមានពណ៌ខុសគ្នាមានន័យថាម៉េចកូនក៏ខុសគ្នាអញ្ចឹងឆ្លើយមកកូនកូនឃ្លីទាំងពីរដែលចាប់បានមានពណ៌ខុសគ្នាហ្នឹងព្រឹត្តិការណ៍ A ហ្នឹងមានន័យថាម៉េចកូនថាមើល មានន័យថាបៃតង មានន័យថាយកគុណគ្នាលោកគ្រូ មានន័យថាពណ៌អីមួយពណ៌អីមួយ ពណ៌បៃតងមួយពណ៌លឿងមួយលោកគ្រូ មានន័យថាពណ៌លឿងមួយអញ្ចឹង21យក1និងពណ៌បៃតងមួយខុសគ្នាហ្នឹងគឺអញ្ចឹង 19 ចឹង19យក1ហើយអាយក1អញ្ចឹងបាច់សេហ្វាក់ក៏បានដែរករណីពិសេសអាហ្នឹងគាត់ចង់នៅចាំហ្នឹងគាត់សេ n យក1មកអី យក សេ n យក1ស្មើនឹង n ចុះបើសេ n យក n មកអី មកមួយ មក1ទៅវិញទៅមកណាហ្នឹងគាត់សេ n យក n ទៅវិញទៅមកយកសេ n យក1ចេញ n ដល់សេ n យក n ចេញ1ណាអាហ្នឹងករណីពិសេសតោះអញ្ចឹងមិនបាច់គិតហ្វាក់ទេដាក់យកមក21គុណនឹង19គុណមកឃើញប៉ុន្មានបាទ 349លោកគ្រូ 300 99 99 399ខ្វះ ហើយណាកូនតោះអញ្ចឹងប្រូបាប A នេះដល់ប្លង់ទី4វាអូចំនួនករណីស្របរួចហើយរកប្រូបាបតែម្ដងក្បាច់សរសេរអញ្ចឹង NA នៅលើ NS អញ្ចឹងស្មើអា21នេះគឺ3គុណនឹង7 19អានោះ20គុណនឹង3គុណនឹង គុណ3 13ហ៎ គុណ13ហ្នឹងអញ្ចឹងកាត់លេខ3ចោលប៉ាត់គេសេអញ្ចឹងអ្នកឆ្លាតគេសេអញ្ចឹងសម្រាប់ស្រួលសម្រួលហ្នឹងណាមើលឃើញសម្រួលច្បាស់ចែសហ្នឹងណាគាត់ណា21នេះសេថា3គុណ7ហើយគុណ19ទៅហើយ20នេះមិនបាច់ធ្វើអីទេព្រោះគ្មានអីសម្រួលផងណាគ្មាន4គ្មាន5អីសម្រាប់សម្រួលផងអញ្ចឹងទុក20ឲ្យដែរទៅសម្រួលលេខ3ណាអញ្ចឹងសេរីអាសេរីអា39នេះទៅវា3គុណនឹង13អញ្ចឹងគុណទៅឃើញប៉ុន្មានគុណឥឡូវ 133លើ260លោកគ្រូ 133នៅលើ260ហើយដូច្នេះបានមួយហើយរបៀបសរសេរត្រូវចឹងណាកូន133លើ260របៀបសរសេរឲ្យបានបន្ទុកពេញសេចឹងហើយបានខទៅសេព្រឹត្តិការណ៍វានឹងទៀតណាច្រឡងព្រឹត្តិការណ៍វាទៀតទៅ លោកគ្រូសុំសុំមួយលោកគ្រូ ចូលមកកូន 3គុណ7ជាមួយនឹង20គុណ3យកពីណាមកគ្រូ កូនកែហ្នឹង NA ឯងកូន 21 NA 21ហ្នឹងមានន័យថា3គុណ7ហើយ NS យើងក្រែងចេះហើយកូន NS យើងក្រែង20គុណនឹង39នេះហី39ហ្នឹងមិន3គុណ13អាហ្នឹងក្បាច់អ្នកឆ្លាតណាគេសេចឹងហើយសម្រួល3ចោលបណ្ដោយយល់នៅ បាទគ្រូ អធ្យាស្រ័យលោកគ្រូ ម៉េចកូន លោកគ្រូខ្ញុំចង់ឲ្យលោកគ្រូបញ្យល់អាកន្លែងពណ៌ក្រហមកន្លែងពណ៌ក្រហមមកទៀតបានលោកគ្រូកន្លែង C នៃ n ក្បៀស1ស្មើនឹង n ហ្នឹងណាលោកគ្រូហើយ C នៃ n ក្បៀស n ស្មើនឹង1 អាហ្នឹងក្នុងករណីហ្នឹងករណីពិសេសរបស់បន្សំហ្នឹងកូនក៏បែររៀនប្រូបាបណាកូននៅសាលា តឹងតែចាប់ដើមលោកគ្រូ អត់តអីអីអាគាត់ទៅចូលរៀនមួយគ្រូទេអត់អត់បានរៀនពីមុនមកទេកូនហី ចា អាយកយកវីដេអូគេមើលទៅកូនមើលមើលប្រូបាបឲ្យចេះវាពិសេសគេចេះហើយនេះនេះកូនណាអានេះ n អានេះ1ឃើញទេអញ្ចឹងបើអាហ្នឹង n យក1អញ្ចឹងមិនបាច់គិត factorial គិតអីទេគឺស្មើមក n ហ្នឹងហ្មងបាទអាហ្នឹង21ហើយ1អាហ្នឹងចម្លើយវា21បណ្ដោយហើយនេះ19ហើយ1ចម្លើយវា19បណ្ដោយមិនបាច់គិត factorial អីទេអាហ្នឹងករណីពិសេសកូនណាឲ្យតែយក1គឺចម្លើយវាអាហ្នឹងហើយហើយអាហ្នឹងដូចគ្នាអមថា2យក2 3យក3 4យក4 5យក5 6យក6អញ្ចឹងចម្លើយវាដល់តែ1ហើយយល់នៅ យល់ហើយលោកគ្រូអរគុណច្រើនលោកគ្រូ ហើយមិនបាច់ធ្វើ fact ធ្វើអីនោះយូរទេហ្នឹងណាចង់ធ្វើ fact ដែរក៏ធ្វើទៅ អរគុណច្រើនលោកគ្រូ គ្រូសុំសួរមួយកន្លែង NA ហ្នឹងពេលណាប្រើបូកពេលណាយើងប្រើគុណ ម៉េចកូន អាកន្លែង NA ពេលណាប្រើបូកពេលណាប្រើគុណ អូកាលណាឬអាហ្នឹងហ្មងឬបូកនិងគុណហើយឥឡូវហ្នឹងគេថានេះណាកូនកូនឃ្លីទាំងពីរដែលចាប់បានមានពណ៌ដូចពណ៌ខុសគ្នាបើពណ៌ខុសគ្នាមានន័យថានឹងណាក៏ចាំណាហ្នឹងចង់ចាំទេចឹងតាមពិតអ្នកគេរៀនតាមដំណើរមកគេដឹងរឿងហើយគ្រូសរសេរប្រាប់អស់លីងហើយហ្នឹងគាត់ណាហើយគាត់ទៅចូលអញ្ចឹងណែកាលណាខុសគ្នាអញ្ចឹងណាគាត់ណាខុសគ្នាបានន័យថាអានោះមួយនិងអានោះមួយព្រោះពីរអញ្ចឹងខុសគ្នាមានន័យថានឹងអានោះនិងអានោះបានន័យថាលឿងមួយនិងបៃតងមួយណាលឿងមួយនិងបៃតងមួយចាហ្នឹងគុណនឹងអញ្ចឹងបានន័យថាគុណហើយដល់ពេលក្នុងប្រធានអញ្ចឹងទៅរៀងគ្នាប៉ុន្តែគេថាដូចគ្នាដូចគ្នាដូចគ្នាមានន័យថាម៉េចឧមាថាឃ្លីកូនឃ្លីទាំងពីរមានពណ៌ដូចគ្នាមានន័យថាម៉េចកូនពណ៌ដូចគ្នាមានន័យថាម៉េចឆ្លើយមិនចាស់សំណួរ នេះមានន័យថាបូក មានន័យថានៃศีលវាហ្មងថានៃศีលវាហ្មងនៃក្នុងហាត់យើង ឬលោកគ្រូ មានន័យថាលឿងទាំងពីរឬអី ឬបៃតងទាំងពីរ ទាំងពីរ លឿងទាំងពីរឬបៃតងទាំងពីរអញ្ចឹងបើឬអញ្ចឹងអាហ្នឹងបូកហ្នឹងគាត់ណានៃវាអញ្ចឹងអញ្ចឹងហេតុអីបានតែគុណឥឡូវហ្នឹងមកពីអី អញ្ចឹងមានន័យថា មកពីខុសគ្នាអញ្ចឹងនឹងតែនឹងអញ្ចឹងគុណយល់ច្បាស់ណាស់កូនចាស់សំណួរចាស់សំណួរមិនអីបើកចោលមក អរគុណគ្រូយល់ហើយ យល់មិន យល់ហើយគ្រូអរគុណគ្រូ យល់ហើយណា បាទ អូខេខអរគុណ B កូនឃ្លីទាំងពីរដែលចាប់បានមានពណ៌បៃតងតោះច្រឡងទេអាហ្នឹងគាត់ណាច្រឡងណា ជាស្រ័យលោកគ្រូខ្ញុំសុំសួរតិចលោកគ្រូលោកគ្រូអាកន្លែងអនុគមនេះអនុគមហ្នឹងលោកគ្រូទុកកែថ្ងៃអាទិត្យមកអនុគមឬក៏លោកគ្រូកែនេះដែរកែនៅក្នុងវិញ្ញាសាហ្នឹង អនុគមអាហ្នឹងអនុគមសតហ្មងរៀនដល់ប្រឡងហ្មងគាត់ ចាលោកគ្រូតែលោកគ្រូកែនៅក្នុងម៉ោងហ្នឹងឬក៏លោកគ្រូកែនៅអាម៉ោងអនុគមរៀនរដងលោកគ្រូថ្ងៃអាទិត្យណា កែកែម៉ោងអនុគមហ្នឹងគាត់កែស្អីម៉ោងអនុគមមានផ្លាស់ប្ដូរអីវាទៅចឹងមកពេញទៅដល់ប្រឡងបណ្ដោយមានផ្លាស់ប្ដូរទេ អូអញ្ចឹងរៀននៅកណ្ដាលអនុគមនោះដែរមែនគ្រូ ហ្នឹងហើយមានវិញ្ញាសា អូចាខ្ញុំស្មានតែមានវិញ្ញាសាថាហ្នឹងហើយយល់ ហ្នឹងហើយអនុគមហ្នឹងគឺពេលប្រឡងគេយកមកលំហាត់យកមកបញ្ចូលក្នុងវិញ្ញាសាទៅណាពេលប្រឡងណាគេដល់ណាមួយមកចូលក្នុងវិញ្ញាសាទៅហើយយើងរៀនរហូតដល់ប្រឡងទៅហ្នឹងមានផ្លាស់ប្ដូរ ចាចាអរគុណលោកគ្រូចា 2កូនឃ្លីទាំងពីរដែលចាប់បាន លោកគ្រូអនុគមក្នុងវិញ្ញាសានេះហ៎លោកគ្រូ ម៉េចកូន អាហ្នឹងកែមកអនុគមដែរ អត់ទេ វិញ្ញាសាក៏កែទៅរហូតដល់ចប់មកវិញ្ញាសាទៅដល់អនុគមដល់អនុគមកែអនុគមទៅវិញ្ញាសាចាប់មកវិញ្ញាសាចូលវិញ្ញាសាទី2មកណាគាត់ណាហើយមកថ្ងៃហ្នឹងគឺគេតាមដាប់ដោយរបស់គេទៅរហូតដល់ទៅប្រឡងមកណាដល់ប្រឡងហ្មងណាយល់នៅយល់យល់កូនឃ្លីទាំងពីរដែលចាប់បានមានពណ៌បៃតងអធិស្ឋានលោកគ្រូសូមបានចាំបានតិចច្រឡងទាំងស្រុងអញ្ចឹងមកគាត់តាចឹង NB មិនគាត់ថាមើល NB ស្មើ C 19យក2 យក2លោកគ្រូ បន្សំបៃតងវាមាន19ហើយយក2យក2ចឹងអត់ករណីពិសេសណាចឹងសេរូបមន្តវាទៅគាត់រូបមន្តវាមិន19 factorial ហើយដកគ្នាមក17 factorial គុណនឹង2 2 factorial ហ្នឹងហើយគ្រូសេកាត់ចឹងកូនខ្លះក៏តវ៉ាថាចេះគ្រូខ្ញុំឲ្យសេយក19ដក2សិនបានឲ្យមកដល់ហ្នឹងសេតាមគាត់ទៅគាត់នេះក៏កាត់ទៅនេះអត់ទៅអីក៏ទៅសន្ទាស់មួយគាត់ទៅអាហ្នឹងគាត់ខ្លាចយើងមិនដឹងថា17ហ្នឹងមកពីណាទេហ្នឹងហើយតាគិតលេខគាត់ចា19ចុះមកកម្មមកមកស្តុបប្រហែលគាត់ ត្រឹម17លោកគ្រូ ត្រឹម17ស្តុបតំណែងមកហើយចាហ្នឹង17មកណាចឹង2គុណនឹង1ចឹងសម្រួល17នឹងចោលទៅវាឃើញនេះសម្រួល2ចោលបានទៀតគាត់ណា19គុណនឹង9ឃើញប៉ុន្មានគាត់ 171លោកគ្រូ 171លោកគ្រូ 171ចឹងប្រូបាបេរូបមន្តវាគឺ NB នៅលើ NS ស្មើ19គុណនឹង3គុណនឹង3អាហ្នឹង9ហ្នឹងគាត់ណា9ហ្នឹងគឺ3គុណ3ហានោះ20មានអីសម្រួលមិនបាច់សេរីទេ3គុណនឹង13 NS យ៉ាងហ្នឹងអញ្ចឹងសម្រួល3មួយចោលទៅអញ្ចឹងឃើញប៉ុន្មានអានោះកូនឃើញគុណ19ណា 57 267 57ហ៎ 7លោកគ្រូ 57លើ 260 260ដូច្នេះឃើញប្រូបាប B នឹងហើយ លោកគ្រូខ្ញុំសុំសួរមួយសួរកន្លែងចម្លើយរបស់ N B ហើយនិង NA អត់មានដាក់ដាក់100ឧទាហរណ៍ថា NB អញ្ចឹងអត់មានដាក់170ករណីឬមកក៏អីណាលោកគ្រូ ក៏ចាំដាក់ទៅចាំដាក់ទៅអត់បញ្ហាទេចាំដាក់ចោះគាត់ថាចាអរគុណច្រើនលោកគ្រូអត្រាកំណែគេមិនដែលដាក់ទេកូនធ្វើអត្រាកំណែរាល់ឆ្នាំមានដែលដាក់ទេព្រោះបារាំងអីគេគ្មានដែលដាក់ទេករណីក៏អីណាតែបើគាត់ចាំដាក់ក៏វាមិនបញ្ហាអីដែរព្រោះគាត់ឯងនាំឲ្យដាក់ទៅតាមគាត់ទៅណាវាអត់មានបញ្ហាអរគុណច្រើនលោកគ្រូចាទេគាត់ណា លោកគ្រូសុំសួរមួយគេធ្វើអត្រាកំណែគេមិនដែលដាក់ទេហើយនឹងធ្វើបារាំងធ្វើអីគេសេគេភ្នែកដែរដាក់ទេករណីសេទេចឹងតាគាត់តា លោកគ្រូកន្លែង19យក2ហ្នឹងអាហ្នឹងរូបមន្តមែនលោកគ្រូ នេះកែងនៃពណ៌បៃតងមានប៉ុន្មានគាត់ទៅមើលកន្លែងស្រង់ប្រធានមើលពណ៌បៃតងមានប៉ុន្មានពណ៌បៃតង 19គ្រូ មាន19ហើយគេយកប៉ុន្មានលើហ្នឹង គេយក2គេយក2អញ្ចឹងមិន19យក2យល់នៅ អយល់ហើយលោកគ្រូអរគុណច្រើន គេគោគាត់តាគោម៉េចកូនឃ្លីទាំងពីរដែលចាប់បានមានពណ៌ដូចគ្នាពណ៌ដូចគ្នាគោដាក់បៃតងមកនេះតិចពណ៌បៃតងនកយកកន្លែងសរសេរនោះតិច លោកគ្រូសុំបាយកាមេរ៉ា មកគាត់ម៉េច សុំបាយកាមេរ៉ាអរគុណគាត់លោកគ្រូខ្ញុំសុំសួរមួយលោកគ្រូមកគាត់លោកគ្រូប្រូបាបបើយើងព្រឹត្តិការណ៍នៃប្រូបាបពេហ្នឹងបើយើងចែកទៅឃើញឧទាហរណ៍ឃើញស្មើមួយឬក៏ធំជាមួយមានថាយើងកាត់លេខខុសមែនគ្រូឬក៏យើង ចែកខុសមែនឃើញធំជាងមួយហ៎ហ្នឹងហើយលោកគ្រូ គិតលេខខុស100%អាហ្នឹងគាត់ប្រូបាបចម្លើយវាមិនដែលធំជាងមួយកើតទេមូលហេតុអ្វីគាត់ដឹងហ៎អ្នកណាដឹងឆ្លើយបាទចម្លើយរបស់ប្រូបាបមិនចេះធំជាងមួយទេមូលហេតុអ្វី មកពីវាស្មើមួយហ្នឹងបានន័យថាអើយវាពិតប្រាកដ100% ហើយចាំមិនបើវាមិនធំជាងមួយហ្នឹង ដោយសារគេយកដូចជា100% មូលហេតុចំនួនករណីស្របវា តូច តូចជាង100 ចំនួនករណីអាចចំនួនករណីស្របវាអស់ធំហើយត្រឹមស្មើចំនួនករណីអាចអញ្ចឹងវាមិនអាចអាលើធំជាងអាក្រោមបានទេហើយតែចែកទៅធំជាងមួយមានន័យថាលេខលើធំជាងលេខក្រោមយល់ណាកូន អូយល់ហើយលោកគ្រូអរគុណច្រើនលោកគ្រូ រឿងវាអញ្ចឹងណាកូន លោកគ្រូខ្ញុំសុំសួរមួយលោកគ្រូ ចូលមកកូនចូលមក ឲ្យលោកគ្រូឡើង NB NB ស្មើ19គុណនឹង3ហ្នឹងបានមកពីណាលោកគ្រូ អា9គុណអា19គុណ3គុណ3នេះហើយកូន ចាលោកគ្រូ កូនហើយកូននេះអា3គុណ3ហ្នឹង9 9ហ្នឹង3គុណ3យល់នៅ ចាលោកគ្រូ ហើយគេសេចឹងទៅអីកូនដឹងហ៎ចាំបាច់មិនទៅសេ9ហ្មងសេ3គុណ3ទៅអីគ្រូសួរលេងតិចមើល ដើម្បីស្រួលចែកគ្រូសម្រួល នេះអាលេខដូចគ្នានេះតួហុកចោលណាហើយសល់ប្រហែលគេគុណគ្នាទៅយល់នៅ ចាលោកគ្រូអរគុណលោកគ្រូ គ្រូខ្ញុំឆ្ងល់មួយលោកគ្រូ ទៅមកឆ្ងល់មកគាត់ ឆ្ងល់មិនអាពេលយើងដាក់លេខកណ្ដុរវាហើយយើងសម្រួលទៅលេខហ្នឹងដូចនឹង57 260លោកគ្រូ ស្ដាប់អត់បានសោះកូនមើលមើលចម្លងចំនួនគាត់បន្តិចមើលអ្នកអ្នកអ្នកអ៊ីនធឺណិតខ្លាំងគាត់សួរថាម៉េច គ្រូនៅពេលដែល បានដែរគ្រូ នេះងងង គ្រូគាត់ចង់សួរថាពេលបើសិនជាគាត់អត់បែកលេខដូចគ្រូចេញ3គុណ3អញ្ចឹងគាត់ដាក់លេខទៅទាំងដុលហ្មងណាសម្រួលចេញដូចគ្នាតើហើយលោកគ្រូ ដូចប៉ុន្តែ តួចឹង ចាំតើស្អីគាត់តើនេះបច្ចេកទេសសរសេរទៅគាត់បច្ចេកទេសសរសេរដើម្បីចេញអានេះមកតាគាត់ចង់ដាក់171ដាក់មកខ្ញុំតើស្អីបច្ចេកទេសសរសេរទៅណា ព្រោះពេលខ្ញុំសម្រួលទៅអត់ដូចគ្នា ហ្នឹងហើយសម្រួលទៅវាដូចគ្នាណាយល់ណាបង គាត់ថាអត់ គាត់ដាក់171មកហើយនោះលើលើអីហ្នឹង780អីហ្នឹងមកហើយសម្រួល គាត់និយាយថាទេលោកគ្រូ យល់ណា គាត់ថាអត់ដូចទេលោកគ្រូ លោកគ្រូខ្ញុំសុំសួរលោកគ្រូ បាទដូចខុស ដូចមិនមកឡើងមកគាត់និយាយ គាត់លេខខុសខ្លួនឯងទេ គាត់សម្រួលនឹងប៉ុន្មានបាទដូចហ៎171លើ200 280អើ780អគាត់សម្រួលនឹងប៉ុន្មានបាទដូចអើមើលម្ចាស់សម្រួល គ្រូតើបង សម្រួលនឹងប៉ុន្មាន 3គ្រូ អានឹង3ក៏យក171ចែក3មកឃើញប៉ុន្មានយក171ចែក3ឃើញ57 បាទ បាទលើសម្រួល3អាក្រមសម្រួល3ដែរណាគាត់មានជាសម្រួលលេខលើពេញទឹកពេញដីណា អូ តែអាក្រមដល់ចែក3ដែរចាំ780ចែក3ហ្នឹង 260លោក អីមិនដូចគ្នា ខ្ញុំគិតលេខខុសគ្រូ គឺមានរឿងអីមិនដូចគ្នាទេគាត់ ខ្ញុំគិតលេខខុសគ្រូជាសា ចុះលោកគ្រូបើសិនជាយើងអត់សម្រួលយើងដាក់ទាំងដុលអញ្ចឹងគេកាន់បន្ទុកយើងអត់លោកគ្រូ ចេះទេគ្រូធ្លាប់និយាយប្រាប់ចាស់ដល់ហើយបើមិនសម្រួលគេអាចដកមួយបន្ទុកគេឲ្យវាមានភាពយុត្តិធម៌ជាមួយអ្នកខំសម្រួលយើងមិនសម្រួលហើយគេសម្រួលយើងវាស្រួលពេកហើយអញ្ចឹងគ្រូគាត់ដកមួយបន្ទុកដើម្បីឲ្យមានភាពយុត្តិធម៌ជាមួយអ្នកគេខំសម្រួលប៉ុណ្ណឹងតាយល់នៅតាមពិតវាគ្មានខុសគ្នាស្អីទេសម្រួលមិនសម្រួលវាត្រូវដល់គ្នាតាតែគេអញ្ចឹងតាយល់ណាបង យល់គ្រូ ឲ្យវាយុត្តិធម៌ជាមួយអ្នកគេខំសម្រួលតែលើកោមិនគាត់តាកោស៊ី កូនឃ្លីទាំងពីរចាប់បានមានពណ៌ដូចគ្នាលោកគ្រូ ណាមានន័យថាម៉េច មានន័យថា កូនឃ្លី ន័យថាពណ៌លឿងឬពណ៌បៃតងទាំងអស់ ដែលចាប់បានមានពណ៌ដូចគ្នាពណ៌ដូចគ្នាមានពណ៌ដូចគ្នាមានន័យថាម៉េចពណ៌ដូចគ្នាកូនឆ្លើយមក មានន័យថា មានន័យថាពណ៌បៃតងក៏យកពណ៌លឿងក៏យកលោកគ្រូ គេប្រើពាក្យហ្នឹងឬក៏ឬ ឬលោកគ្រូ ឬមានន័យថាម៉េចថាទៅមើល អាចឬអាចពណ៌បៃតងទាំងពីរឬក៏ពណ៌លឿងទាំងពីរ ហ្នឹងហើយមានន័យថាពណ៌លឿងទាំងពីរឬបៃតងទាំងពីរហ្នឹងអញ្ចឹងបានបន្សំអាលឿងវា21 21យក2 បូកបន្សំនៃ19យក 2ឬដូចគ្នាបានន័យថាឬឬប៉ុន្មានកូន 19យក2 19យក2អញ្ចឹង21យក2ដូចគិតហើយហើយហ៎មានទេអូអត់ទេអំពេណានោះគិតហើយ មាន19យក2 អានេះនៅអញ្ចឹង21បាក់តូយ៉ែលដកគ្នា19បាក់តូយ៉ែលគុណនឹង2បាក់តូយ៉ែល បូកនឹងអា19យក2គិតហើយណា171មែនកូន 171លើ180 នេះអា19យក2យើងគិតហើយណាអញ្ចឹងស្មើគិតតែនេះឃើញទៅ21គុណនឹង20គុណនឹង19សម្រួលឆ្វាច់វាច់នៃ2គុណនឹង1បូកនឹង171ស្មើអានោះសម្រួលនឹង20ចោលសម្រួល2ចោល20នោះអញ្ចឹងឃើញ21គុណនឹង10ឃើញ210អញ្ចឹងហ៎កូន ចា 210ទៅបូក171ឃើញប៉ុន្មានលទ្ធផល 381លោកគ្រូ 381ចឹងប្រូបាប C ស្មើ NC នៅលើ NS ចឹងគូដាក់លេខទាំងដុលឲ្យចឹង381លើ200ហើយលើអី700 780ក៏យកមកចែកនឹង3មកលើឃើញប៉ុន្មានទៅចែក3ហ៎100 127 27ចែក3ឃើញ260ណាដូច្នេះមកប្រាច់ហើយ លោកគ្រូខ្ញុំសុំសួរមួយបានទេលោកគ្រូ ចូលមកកូន អាលំហាត់កចម្លើយកហ្នឹងយើងអាចធ្វើមានរបៀបណាខ្លីជាងហ្នឹងអត់លោកគ្រូ ក៏ឲ្យនឹកឃើញខ្លីយ៉ាងហ្នឹងធ្វើទៅមានតែមានណាគេហាមគាត់គាត់ណងជើងគ្មានហាមគាត់ទេហ្នឹងតែឲ្យតែធ្វើខ្លីទៅវាត្រូវដែរមានតអីគាត់តែធ្វើខ្លីទៅវាមិនត្រូវ E-School Cambodia ផ្ដល់នូវចំណេះជំនាញចំណូល។